បាទជំរាបសួរពុកម៉ែបងប្អូនខ្ញុំវ៉ានីផ្នែកលក់ Tractor New Holland បាទអឺពុកម៉ែបងប្អូនតាមព្រំដែនគាត់ខាង Ford អត់មានថ្មីទេបាទឥឡូវនេះមកមើលមួយខ្ញុំ6610បាទ Ford ស៊េរីថ្មីឆ្នាំ2025តោះមើលបងប្អូនគ្នានេះពុកម៉ែបងប្អូនឃើញទេ Ford 025ស៊េរីថ្មី6610សម័យថ្មីនេះគេមានតាក់បូទៀតហើយមើលប៉ុងអូមិននិយាយទេប៉ុងញាក់សាច់ហើយបើសិនតែពុកម៉ែបងប្អូនចង់ដឹងតម្លៃអាច chat ឬមួយ call មកខ្ញុំបានបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចម្ងល់តាក់ទងនឹង6610និង7610អាច call ឬ chat មកសួរខ្ញុំបាន24ម៉ោងហើយអត់គិតលុយទេ chat មកសួរមកបាទសូមអរគុណសូមជម្រាបលា។